អតីតកាលមិនល្អនៅណាក៏ធ្លាប់មានដែរអ្នកខ្លះមានអតីតកាលដែលធ្វើឲ្យពួកគេនឹកឃើញហើយរំភើបរហូតដល់ស្រក់ទឹកភ្នែកហើយអ្នកខ្លះទៀតខ្លាចសូម្បីតែនឹកឃើញអតីតកាលនោះម្ដងម្ដងដោយសារតែការឈឺចាប់តាមយីយីមកដល់បច្ចុប្បន្នកាលទុកបីវាជាអតីតកាលល្អឬមិនល្អយើងមិនអាចឃើញខ្លួនឯងទុកក្នុងអតីតកាលរហូតនោះទេ ពីព្រោះវាបានកន្លងផុតបាត់ទៅហើយអ្វីដែលយើងគួរខ្វល់ខ្វាយនិងយកចិត្តទុកដាក់នោះគឺបច្ចុប្បន្នកាលនេះឯងហើយក៏កុំខ្វល់ខ្វាយចំពោះអនាគតដែលមិនទាន់មកដល់ច្រើនពេកអីបើវាជាអតីតកាលដ៏អាក្រក់ចូលរៀនពីវាហើយជៀសឲ្យផុតកុំឲ្យវាកើតឡើងម្ដងទៀតចំពោះយើងរៀនរស់សម្រាប់ថ្ងៃនេះឲ្យបានល្អបំផុតខណៈពេលដែលយើងកំពុងមានដង្ហើមសម្រាប់ដក